យើងបន្តទៅព័ត៌មានមួយផ្សេងទៀតចាគឺពាក់ព័ន្ធទៅនឹងការអប់រំមានការបញ្ជាក់ថាវិស័យឯកជនគឺបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការជួយលើកស្ទួយអភិវឌ្ឍធនធានមនុស្សនិងកំណែតម្រង់ផ្សេងៗរបស់ក្រសួងនៅកម្ពុជា រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាឯកឧត្តមបណ្ឌិតហងជុនណារ៉ុនបានមានប្រសាសន៍យ៉ាងដូចនេះនៅក្នុងទិវាបុណ្យជាតិកាណាដាខួប ដែលដោយសារតែដែលមានអាណាព្យាបាលមានជីវភាពសមរម្យបានទៅទទួលសេវាអប់រំពីឯកជនដូចនេះហើយក្រសួងបានចំណាយថវិកាទៅលើពួកគាត់ទេដោយទុកថវិកាទាំងនេះមកចំណាយទៅលើការអប់រំចំពោះអ្នកដែលខ្វះខាតវិញចា៎សាលានេះគឺមានតាមស្តង់ដារកាណាដាហើយខ្ញុំយល់ឃើញថាល្អគុណភាពល្អហើយអាគារអីក៏កន្លែងមួយគឺថាមានស្តង់ដារខ្ពស់បាទតើគ្រប់កម្រិតប្រមាណជា 500 បាទ 500 សាលាប៉ុន្តែសាលារដ្ឋគឺច្រើនជាងសាលារដ្ឋមានប្រមាណជា70,000បាទកម្រិតឯកជនគឺថាមានតែនៅតាមទីក្រុងធំធំហើយសម្រាប់អ្នកដែលមានលទ្ធភាពបាទអញ្ចឹងយើងបកលក្ខណៈថាគេមានលទ្ធភាពគេហ៊ានឯកជនទៅអញ្ចឹងក៏យើងធនធានរដ្ឋយើងក៏វិនិយោគទៅលើអ្នកដែលត្រូវការនេះក៏បានល្អដែរគេមានន័យថាបើសិនជាម៉ែឪក៏មានលុយគាត់ទៅឲ្យគាត់រៀនឯកជនយើងទុកលុយរដ្ឋហ្នឹងសម្រាប់ជាជំនួយសេដ្ឋកិច្ចគាត់មានលទ្ធភាពបាទ